ឱកាសឈ្នះសម្បត្តិពីកម្មវិធី89ឆ្នាំនៃកម្រងអនុស្សាវរីយ៍នឹងការចងចាំថ្ងៃទី28សីហាឆ្នាំ2022ខាងមុខនេះងាយៗបងប្អូនគ្រាន់តែចូលទៅស្ដាប់ playlist សន្សីសមុទ្រ collection នៅលើ Playing App សម្រាប់បងប្អូនដែលស្ដាប់ច្រើនជាងគេនឹងត្រូវបានជ្រើសរើសជាអ្នកឈ្នះអ្នកឈ្នះម្នាក់នឹងទទួលបានសម្បត្តិ2សន្លឹកអាវយឺតនិងកាបូបស្វាជំនាញដ៏ស្រស់ស្អាតសម្រាប់ព័ត៌មានបន្ថែមសូមចូលទៅកាន់ Facebook Play ចឹងនៅតែគិនប្រ